ឡូវនេះថ្ងៃនេះមកប៊ឺដេក្មួយនៅផេនសាវញ៉ានៅកន្លែងលេកូផ្លេសហ្នឹងហើយនៅកន្លែងស្អាតណាស្រាប់ក្មេងៗមកលេងសូយ៉ាជាកន្លែងនេះកន្លែងកំសាន្តកន្លែងលេងហ្គេមក្មេងៗចូលចិត្តមកលេងអាយ៉ា Everything made from Lego. It's a piece of Lego like that. ឥឡូវនេះខ្ញុំទៅថតនៅខាងនោះតើមើលនៅខាងនោះគេមានអីខ្លះវ៉ាវ it looks nice.Everything from a Lego. Wow, so cute.Be like a small stadium. It's so cute. Come on, let's do it.Okay, build it like maintain. Yeah, do you know that? Do you maintain the arm?
មែនតើដូចចាស់មែនតើកាប់មិនមែនតើគិតទៅពីឡៃកូក្លាយនេះមានទឹកទៀតណាLego and discovery set. We just need to get these.